ចាសសួស្តីលោកអ្នកនាងមនស្សស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំធីរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃព្រហស្បតិ៍មួយរយខែពិសាឆ្នាំរកាលោកប្រសាពុទ្ធសករាជ2055ត្រូវនឹងថ្ងៃទី11ខែឧសភាគ្រិស្តសករាជ2017ចាលោកអ្នកនាងនិងមនស្សស្ដាប់ជាទីមេត្រីក្នុងកັບផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ នាទីភាសាខ្មែររៀបរៀងដោយលោកសានសវិតតាមដោយនាទីសំឡេងស្រ្តីខ្មែររៀបរៀងដោយអ្នកគ្រូសុផានិបៃបន្តមកនាទីតន្ត្រីប្រចាំថ្ងៃរួចហើយមាននាទីវប្បធម៌អសរសាស្ត្ររៀបរៀងដោយលោកប៉ាពីយងតមកមាននាទីវិបត្តិសង្គមខ្មែរនៅសតវត្សទី15ក្រោមការគៀបសង្កត់របស់សៀមនិងយួនរៀបរៀងដោយលោកនួនសុខវាង រួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាសជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីភាសាខ្មែររៀបរៀងដោយលោកសានសវិតដែលថ្ងៃនេះលោកនឹងលើកយកពាក្យពេចន៍ខ្មែរមួយចំនួនមកអធិប្បាយជូនស្ដាប់ដូចតទៅ ស្ដាប់វិទ្យុខ្មែរពីភពលោកជាទីគោរពរាប់អានឥឡូវយើងចូលរកនាទីភាសាខ្មែរមួយសប្ដាហ៍មួយម៉ាត់បាទថ្ងៃនេះយើងមករៀនអំពីរាជសព្ទបន្តិចមើលព្រោះរាជសព្ទឬភាសារបស់ស្ដេចវាជួយបន្ថែមរសជាតិឲ្យវប្បធម៌ខ្មែរយើងសម្បើណាទោះជាសព្ទថ្ងៃហ្នឹងខ្មែរភាគច្រើន មិនចេះហើយក៏មិនចង់ចេះរាជសព្ទទោះជាក្នុងការនិយាយស្ដីជាមួយព្រះសង្ឃខ្មែរមួយភាគក៏ពុំសូវដឹងរឿងផងដែរគឺច្រើនប្រើភាសាអ្នកស្រុកប្រស្រ័យជាមួយនឹងព្រះភិក្ខុសង្ឃមកខ្មែរខ្លះគិតឆ្ងាយរហូតដល់ថាបន្តិចទៀតកម្ពុជាអាចនឹងខ្លាយទៅជាសាធារណរដ្ឋលែងមានព្រះមហាក្សត្រទៀតហើយរៀនរាជសព្ទទៅធ្វើអ្វីបាទអ្នកណាមិនចង់ចេះហេតុទេចុះ តែបើយើងដឹងខ្លះៗក៏មិនខូចប្រយោជន៍អ្វីដែរទេពេលមើលកុនមើលខោនឬអានសុភៅពាក់ព័ន្ធនឹងរឿងស្ដាច់នឹងរាជវង្សបើជួបនឹងភាសាស្ដាច់យើងនឹងយល់បាទបើស្អីយើងចេះរាជសព្ទបើសម្រាប់ខ្លួនខ្ញុំបាទមិនចេះរាជសព្ដទេគ្រាន់តែស្មានបានខ្លះៗព្រោះចេះបាលីសំស្ក្រឹតបន្តិចបន្តួចហើយក៏ចេះភាសាសៀម ដែលគេក៏នៅប្រើរាជសព្ទដូចខ្មែរយើងដែរនោះក្រៅពីនេះខ្ញុំបាទក៏ចូលចិត្តមើលកុនចិនកុនកូរ៉េរឿងរាជវង្សនេះរាជវង្សនោះធ្វើឲ្យចាំពាក្យខ្លះដែលគេច្រើនប្រើនៅក្នុងវាំងបាទមិនមានគេសួរថាតើអាចរកក្បួនរាជសព្ទបានពីណាលោកអ្នកនាងអាចរកបានពីវិទ្យាស្ថានពុទ្ធសាសនបណ្ឌិត នៅក្រុងភ្នំពេញបាទបើសិនជាលោកអ្នកនាងមានអ៊ីនធឺណិតលោកអ្នកនាងអាចទាញយកសៀវភៅ electronic នេះជាទម្រង់ PDF ចេញពី blog របស់យុវជនខ្មែរពូកាអសរសាស្ត្រមួយរូបឈ្មោះអាក្បាលធំបាទប្រហែលជាក្បាលធំខុសគេខុសឯងបង្ហាញថាមានខួរច្រើនឆ្លាតវាងវៃឬស្អីនឹងហើយបានជាមានឈ្មោះចម្លែកដូច្នេះ បាទលោកអ្នកអាចGoogleពាក្យជាអក្សរខ្មែរថាក្បួនរាជសព្ទសព្ទមិនបាច់មានសញ្ញកសញ្ញាទេលោកអ្នកនាងក៏នឹងឃើញសុភៅក្បួនរាជសព្ទនឹងហើយហើយលោកអាក្បាលធំឬមហាសេខ្ញុំសូមហៅមហាសេទៅចុះក៏បានប្រាប់ថាលោកវាយអក្សរឡើងវិញធ្វើជាសុភៅអេឡិចត្រូនិកដោយផ្ទៀងផ្ទាត់អក្ខរាវិរុទ្ធជាមួយនឹងវចនានុក្រមរបស់សម្តេចព្រះសង្ឃរាជជួនណាត មកខ្ញុំសូមសរសើរលោកមហាសេដែលស្មោះព្រោះលោកបានជួយឲ្យខ្មែរយើងមានលទ្ធភាពរៀនដឹងអំពីភាសាស្ដេចដែលចេញផ្សាយដោយវិទ្យាសាស្ត្រពុទ្ធសាសនបណ្ឌិត
บ้านบ้านจะខ្ញុំយករឿងនេះមកជម្រាបព្រោះកាលពីថ្ងៃមុននោះលោកនួនសុកវាងមិត្តភក្តិនៅចតចាមេលខោនសារាមនីបាទលោកបានសួរខ្ញុំថាពាក្យថាកែវដែលអ្នកក្នុងវាំងគេច្រើនប្រើហៅកូនក្នុងរាជវង្សនោះតើជាកូនប្រភេទណាឪពុកឬម្ដាយជាមនុស្សប្រភេទណាបានជាកូនគេហៅកែវ បាទខ្ញុំបាទផ្ទាល់ស្គាល់តកៅស្រាដល់សួរពីកែវមនុស្សក្នុងវាំងខ្ញុំក៏កើតអាការៈទីទើតែមិនមែនទីទើបែបងឿងទីទើអីនឹងទេបាទគឺទីទើមិនដឹងថាកែវនឹងយ៉ាងណាដែរត្រាប់ឮតិចតិចធ្វើឲ្យខ្ញុំឆ្កឹះកកាយរោគអត្ថន័យនៃពាក្យថាកែវនឹងរោគយ៉ាងណាក៏រោគមិនឃើញមានក្នុងរាជសព្ទសោះ បាទសូមចាញ់ហើយលោកអ្នកនាងណាដែលជ្រាបចម្លើយសូមមេត្តាជួយប្រាប់ផងបាទហើយក្នុងការស្វែងរកនៃពាក្យថាកែវដែលមិនមែនកែវស្រានេះខ្ញុំក៏បានចូលទៅក្នុង blog របស់លោកមហាសេឬអាខ្វាលធំនឹងតើខ្ញុំបាទបានដឹងថាក្បួនរាជសព្ទគឺព្រះហរិរាមាឬព្រះបាតអង្គឌួងទ្រង់ជាអ្នកបញ្ជាឲ្យបង្រួបបង្រួមជាក្បួនឡើងតាំងតពីឆ្នាំ 1855នេះគឺ 8 ឆ្នាំមុនបារាំងចូលស្រុកបានមុននេះបន្តិចខ្ញុំបាទបានចេញឈ្មោះវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិត website របស់វិទ្យាស្ថាននេះលោកអ្នកនាងគួរតែចូលទៅមើលជាទីបំផុតព្រមមានស្អីស្អីផ្នែកគម្ពីរសត្រារឿងរ៉ាវទំនៀមទម្លាប់ឲ្យអានថែមទាំងមានរឿងមហាភារតយុទ្ធនៅប្រទេសបារាំង លោកធ្លាប់លើកយកមកប្រែជូនលោកអ្នកនាងស្ដាប់មួយរយៈធំ ក្នុងនេតិប្រលឹងខ្មែររបស់វិទ្យុខ្មែរពិភពលោកយើងក៏ប៉ុន្តែលោកបានឈប់ទៅវិញដោយលោកមិនសូវទំនេរបាទបាទរឿងមហាភារតយុទ្ធដែលមានបង្ហោះនៅលើ website របស់ពុទ្ធសាសនាបណ្ឌិតរៀបរៀងដោយព្រះស្នេហាសាទេពក្រសេមដែលជាអ្នកនាំផ្លូវឬមគ្គុទ្ទេសនៅប្រាសាទអង្គរកាលពីដើមបាទ អរលោកអ្នកនាងដែលចង់ជ្រាបរឿងមហាភារតឬមហាភារតយុទ្ធនេះសូមចូលទៅក្នុង website ពុទ្ធសាសនាបណ្ឌិត www.buddhins.gov.khmer ឬមិនបាច់ទេ www ក៏បាន សេថា buddhinst.gov.kh buddhinst.gov.khmer បាននៅក្នុងគេហទំព័របុឌិនស្ត.gov.khmer នេះជួរខាងឆ្វេងដៃយើងអាចចុចហើយមានខ្សែភ្ជាប់ទៅកាន់សាច់រឿងនៃចំណងជើងចាប់តាំងពីព័ត៌មានចុះមកដល់ត្រឹមរឿងនិទានខ្មែរតែប៉ុណ្ណោះទេនៅសល់៣ចំណងជើងទៀតគឺក្រមជំនុំព្រះត្រៃបិដកទស្សនាវដ្តីកម្ពុជាសូរិយានិងប្រឡោមលោកខ្មែរ នៅពុំតាន់មានសាច់រឿងឲ្យអានដល់ឡើយទេបានសេចក្តីថាវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតដែលបើក website ឲ្យប្រើប្រាស់តាំងតពីឆ្នាំ 2003 មកនោះនៅពុំព្រមធ្វើការឲ្យបានចប់ចុងចប់ដើមនៅឡើយជារឿងគួរឲ្យស្ដាយណាស់មួយទៀតខ្ញុំសង្កេតឃើញថាថ្នាក់វិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតនៅតែសរសេរខុសអក្ខរាវិរុទ្ធឲ្យគេឯងយកទៅសាយចំអបាទត្រង់ចំណងជើងថាក្រមជំនុំព្រះត្រៃបិដក បេដកគួរសរសេរថាបស្រអេដនកមកពីពាក្យបាលីសំស្ក្រឹតបេតកៈដែលប្រែថាល្អីឬកញ្ជើក៏ប៉ុន្តែវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតសរសេរបេដកតាមសំឡេងខ្មែរគឺបស្រអីដកបន្តគឺដកបេដងបាទសង្ស័យយួនជាអ្នកសរសេរទេក្បួនរាជសព្ទវិញពាក្យថារៀមរោស្រអៀនិងម៉ូ មិនមែនរោស្រាមោដែលជាឈ្មោះតួឯកក្នុងរឿងរាមកេរ្តិ៍នោះទេរៀមប្រែថាបងដូចជាសម្ដេចព្រះរៀមគឺសម្ដៅហៅព្រះអង្គម្ចាស់សត្រីបរោត្តមបុប្ផាទេវីដែលជារៀមច្បងក្នុងចំណោមព្រះរាជបុត្រាបុត្រីរបស់សម្ដេចឪដោយច្រើនតែច្រឡំនឹងព្រះរៀម
ដែលជាព្រះជេថារបស់ព្រះលក្ខណ៍ពេលគេហៅសម្តេចព្រះរៀមដំបូងខ្ញុំស្មានថាជាមនុស្សប្រុសដូច្នេះពាក្យព្រះរៀមប្រែថាបងប្រុសក៏បានបងស្រីក៏បានបើចង់បញ្ជាក់ថាជាបងប្រុសសុទ្ធសាធគេឲ្យប្រើពាក្យថាព្រះជេថាបាទដូចជាព្រះជេថាទី 2ហ្នឹង បាទចាំថ្ងៃប្រហោះក្រោយសឹមបន្តយករាជសព្ទមកពិនិត្យថែមទៀតសម្រាប់ពេលនេះសូមជួយអស់លោកលោកស្រីស្ដាប់វគ្គបន្តនៃសេចក្ដីអធិប្បាយអំពីការប្រាប់ភាសាខ្មែរដោយសម្ដេចព្រះសង្ឃរាជជួនណាតដែលមានសេចក្ដីដូចតទៅបាទអសរពីវណ្ណករីនេះឯងសំបែកមកក្នុងឥណ្ឌានឹងយកមកប្រើខាងមដ្រាយកយកមកប្រើខាងផ្នែកកដាលនេះក្រុមកាលកតានេះ ខាងឯងបង្កលសត្វតាសនឹងប៉ុនគេយកមកកំ្លែងតែពួកខាងលទ្ធិមហាម៉ាត់ខាងសាសនាអ៊ីស្លាមមិនព្រមប្រើនៅដាក់អក្សរសេខ្សែក្រោយគេអញ្ញាប់ស្កាពួកខាងនេះមកអ៊ីស្រាអែលណាអូដំពួកនេះជាសារ៉ាប់ស្កាត់ចឹងតែឡាវីវចឹង แกฟอนสตอกแกทมทมก็ไปแกก็คงจะยืนไปประมาณสัก2ข้อตามรถร้อยแล้วก็เพลนเดย์ที่ตัดบัดนะมันไม่ได้ไปยืนไปตั้งเรียงกันเต็มนะคราวที่ยืนก็ถ้าจูงการจะมาจูงการถูกเปรียบมันถูกเปรียบเสียกันมันเอาคาเจ็บจะบาดมันต้องจะยังไม่ถึงอันตรายเลย ទៅក្រុងរាជនុនោះទៅបើកជួបនឹងស្ដាប់ពីផ្លូវលេខ6មិនច្បាស់ប្រមាណនេះបាត់បាត់ខ្លួនខ្លួនរំរងបាសាឈួមអីហើយខាងចំណែកលោកនៅឆ្ងាយឆ្ងាយដូចជាដឹកជាប់មកជួបនៅស្មោកបាំងនៅអីវ៉ាន់ខុសផងគេថាជួនច្បាស់ណាស់ជួនខាងស្ដាប់មិនទៅបានពលមេឃវាស្រួលម្ដងអានឹងមានផ្លុំច្រើន แล้วลูกน้องมออนมาปกติมีเชียร์ข้างมันแน่หาวท่าสกปรกเพียบอนามัยสกปรกเพียบนุกระทรวงสาธารณสุขบาลที่สมมติใบบุญชนะมหาการสมนุกนี่มันเพลไปจุ่มอนุสังจระมหาสนิบาตสังมรกรกไทยก็ตุสนาตาถ้าบ่อยลูกสังมาสดับการนี้จะกล้าอบรมส่วนดังที่ข้าเพีย โรคจมูกเอ็นแมนจะอ่อยสุดเป็ดมาเต้ก่อนประโยชน์สักที่ยกเกี่ยววัดบนเตียนเอ็นเมียนออกกาก็ประโยชน์ก็อ่อยชื่อละโยก็มาจนได้จนได้ตามจนนำตามเพลาะนู่นตาบานเต้บานจะส่องตรงอ้าทำไมวันนี้พระเต้มีตัวเอ็นชูร์ลายตรงนี้เพื่อเป็ดมาอันนี้ก่อนเอาสควอลอันนี้จะหาทักษะรักษาครูนักษาดีเนี่ยครับ แล้วจวบจะเป็นเนียมเท่าเทวีนมาชนะ50องค์50องค์นั้นเยอะครบ50ครบสลบอัลทราปโลกเนี่ยเท่านารุ่ยหายนานเอาลายตัวจิตตัวชนะอ่อนหมดหายไอ้โรคโรคได้หมดจับเจ็บได้เจ็บยืดตายโยกเคยหมุนยืดนั่งกลมอ่อนหมดบ้าเจ้าวิ่งยืดเองมันขาดนั่งมันหยอกเองพระเจ้าอันดานุคุณหมอกลุ่มไอ้ยืดแก่นุคุณทมอบังนะไอ้ดอมหมายผู้อ่อนน้อยกระทำ ที่ด้านขมิ้นเจ๊กลบนั้นประกาศด้านอาธนาคนยึดตามเราทางศาสนาในเท้าทางเราเอาไอ้แพทย์สลับกับของนั้นเรื่องอนุควรเจ้าเราเลือกเจ้าตบบ้านดูครูนั้นอาซาเจ้ามอบลงเป็นบ้านนั่งมองมาลองมาลองมองเราเนี่ยบ้านตัดกับกองมอเดือดกระโนดถ้าบ่มอตามเราเชื่อ ปรามยุกประมาณดาวมอกระแตงกระลังดาวทำไรมอมรวยทำไรเมียนสองนั้นตอนจะมอมขาดเบื้องโป๊กเทียบอะไรเชงอะไรโชว์ทำไรมันชวนแบบล้างจังลงหมดเต่าไอ้เจ้าตอนนี้น้องมาอยู่นั่นแต่ดาวมาช่วยเฮ้ยขมิ้นสระอาขมิ้นสระไอ้เด็กสองนั้นนี่คือสมัยธรรมชาติตัวธรรมนั้นมอประมาณเนาะเดิมเนาะ เดิมมันได้ทันได้เลยมันห้ามแน่นยิ่งอ่อนสลับมันลูกทัศน์สลับบานไปชิวโครงการโอ้สรุปนะ
lâu nó đi coi thì sọc muối hao thật sọc mỏ bằng bằng bạch được riêng cho phía đó anh là thầm át hỏi của ta quát muối toàn sọc nhận chối sẽ được thể hiện quát nó chừng ngay thì sọc thầm ấy cho dạng chiếc chiên kia phong phát đọc cái lô mặt chừng ngay thì miễn phạm bằng đọc miễn ấy nó anh lâu của ta quát muối ôi ảnh nụ côn thầm ấy nâng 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 quát thầm ấy nâng ở chùm hồ quát thì đi ràng xảy bộ miễn khôn phân ông mùi chắc là mọt ba ở đó nó mở riêng đi thầm à nó khơi chấn chấn đi chuyện mà tập trung ra chân ăn tàu vinh tàu ói rôn lý rôn nó tàu tam lâu hồi nghĩa ở lô kia tàu phong chẳng này mà ấy ở miền khai dục vô rồi thế cứ lụng đâu chân này nó cứ ói ảnh nách hai kháng khai trọng kia thầm mây nó mô kì chai kì kháng chọn sang nó còn nát lên tam dục bà con này nó mình bị bạn đôi kháng mọt bằng hãy có đồng ơi mà đang do thưa ấy cái tầm lôn khai này tầm lôn tiên tầm lôn chú mà mơ miên tạc mây mà nhạc năng mùi tập chi cho tầm lôn nó xong hò chăn tam lâu nó cũng vừa chăng anh nát rồi tầm bố đó tầm bố tầm lôn tầm bố ấy đuôi đập ấy do tụi nó những bao mong nó nở bà nè tí phía xa khám ai mùi sạp đà mê mắt xong sạch tay bà nè chó ពូអរបបដែលជាជាពិសេសគឺអនុរៈខ្វាងវាបានតែចោតប្រកាន់គណៈបកសង្គ្រោះជាតិថាមិនដែលធ្វើអ្វីជាប្រយោជន៍ដល់ប្រទេសជាតិដល់ប្រជាជនមិនមានសិទ្ធិផលអ្វីក្នុងការកសាងជាតិដោយវាចុះបើវាកាងយកអំណាចមករហូតរើតែអាណត្តិអីចឹងទៅឲ្យខាងសង្គ្រោះជាតិគេធ្វើខ្មោចលោកអីបានខាងគណៈបកប្រឆាំងនោះ គណៈបាយយន្តមកកើតវានាំគ្នាស៊ីវាបំផ្លាញជាតិមក30ឆ្នាំហើយតែនៅមានស្អីសោះបាទសង្គ្រោះជាតិបានអំណាចហើយនាំគ្នាធ្វើរឹកបាទធ្វើខ្លួនដោយពួកអារបបដេរិឆានសង្គ្រោះជាតិក៏ជាដេរិឆានអាក្រក់ជាងដេរិឆានទៅទៀតបាទខ្លួនឯងជេរគេថាជាពួកកំរក់ជួជាតិបំផ្លិចបំផ្លាញធនធានធម្មជាតិ លួចប្លន់ទ្រព្យសម្បត្តិប្រទេសជាតិហើយបើខ្លួនឯងកាន់កាប់ក្តាប់ក្តោបអំណាចហើយធ្វើរឹកអញ្ចឹងទៀតខ្ញុំថាយ៉ាប់ជាងគេជាងឯងទៅហើយយើងសង្ឃឹមថាសង្គ្រោះជាតិនឹងមិនអាចគោដោយតែធ្លាប់និយាយមកនោះបាទខ្ញុំឃើញចំណងជើងអត្ថបទស្ដីពីរឿងបញ្ហាការពារប្រេសឈើដែលមានបោះពុំផ្សាយនៅក្នុងទំព័រ KI ថារាជរដ្ឋាភិបាលទទួលស្គាល់ថាការកាប់ឈើខុសច្បាប់កើនឡើងហើយក៏បញ្ជាឲ្យប្រុងប្រយ័ត្នហើយមានអ្នកអានគេសរសេរខមមិនថាចិត្តបោះឆ្នោតទៅធ្វើជាងើបពីដេកជូតអាចភ្នែកបោកមហាជនឃើញព្រៃរលាយដោយសារការកាប់ដឹកទៅស្រុកចង្វាយអរលោកនេនជាទីមេត្រី នៅមិនប្រមាណអាទិត្យទៀតក៏នឹងដល់ថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់4មិថុនានោះហើយមានថាអាក្របីខ្វាក់វាសំឡុតគំរាមយ៉ាងណាបងប្អូនខ្មែរសូមកុំខ្លាចអ្នកស្រុកលែងមានអ្វីត្រូវបារម្ភត្រូវព្រួយឲ្យស្ដាយទៀតហើយព្រោះយើងអត់មានអីបាទអាអ្នកដែលគួរខ្លាចហ្នឹងគឺពួកអ្នកមានអំណាចមានកម្លាំងកាន់តំណែងធំធំនោះទេអនុរៈស៊ីសួត ហ៊ុនខ្វាងវាគំរាមថានឹងមានសង្គ្រាមបើប៉ាវាចាញ់វាបារម្ភវាព្រួយព្រោះវាមានទ្រព្យសម្បត្តិដែលត្រូវស្ដាយនឹងច្រើនបើមានសង្គ្រាមអ្នកដែលឈឺចាប់ពិបាកជាងគេគឺវាព្រោះអ្នកស្រុកគ្នាមានឬមិនមានគ្នាក៏តែប្រពន្ធនឹងបាទម្យ៉ាងទៀតគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងគ្នាមានអាវុធយុទ្ធោបករណ៍ឲ្យទៅតស៊ូជាមួយនឹងអាចង្រៃដើម្បីធ្វើសង្គ្រាមនោះ បើមានសង្គ្រាមក៏គឺជាសង្គ្រាមជាមួយនឹងបរទេសឬក៏ជាការបង្ក្រាបបន្លាយពូជសាសកាប់សម្លាប់អ្នកស្រុកយកចិត្តយួនដោយកាលពីសម័យខ្មែរក្រហមបាទសូមជម្រាបថាការពិបោះឆ្នោតឃុំសង្កាត់ឆ្នាំ 2012គណៈបកយួនបង្កើតគឺគណៈបកCPP ឈ្នះបានកៅអីមេឃុំចៅសង្កាត់1592ពីទាំងអស់1633បានន័យថាឈ្នះស្ទើរតែទាំងអស់បាទគណៈដែលគណៈបកប្រឆាំងបានតែ40កៅអីហើយហ្វុងស៊ិនពេចបានមួយកៅអី
ឆ្នាំនេះយើងនឹងឃើញថាគណៈបក CPP របស់យួនវានឹងនៅតែកោបយកជ័យជំនះខ្លាំងក្លាដោយមុនទៀតដែរទេលទ្ធផលនៃការបោះឆ្នោតថ្ងៃ4មិថុនានឹងបង្ហាញប្រាប់ពីលទ្ធផលការបោះឆ្នោតជាតិខាងមុខត្រូវឈ្នះបានតំណែងមេឃុំចៅសង្កាត់ឲ្យច្រើនជាទីបំផុតខណៈនេះបាទហើយក្នុងការបោះឆ្នោតលើកនេះប្រកាសណាស់អាខ្វាងវានឹងមិនព្រមឲ្យចាញ់ទៀតជាដាច់ខាតវាមិនដែលចាញ់ហើយក៏មិនព្រមចាញ់មករហូតនឹងនៅក្នុងឱកាសខួបទី10នៃទិវាអតីតយុទ្ធជនឯកោះពេជ្រនោះដែរអាជាកាប់ខ្វាងវាប្រកាសដាច់ណាត់ថាគណបកប្រជាជនដែលកាន់អំណាចមក30ផ្លាយឆ្នាំហើយមិនព្រមចាញ់ត្រូវតែឈ្នះគ្រប់ការបោះឆ្នោតទោះជាត្រូវធ្វើសង្គ្រាមក៏វាព្រមដែរ36ឆ្នាំបានកន្លងផុតជាមួយនឹងការខិតខំរបស់យុទ្ធសមរដូច្នេះការការពារសមិទ្ធផលមួយនេះដោយតម្លៃណាក៏ដោយត្រូវតែការពារបានដើម្បីការពារបានគណៈបកយុទ្ធត្រូវតែឈ្នះឆ្នោតគ្រប់ការបោះឆ្នោតទាំងអស់សូមគុំភ្លឺថ្ងៃ28ខែកក្កដាមិនតន់តន្ទឹងលទ្ធផលផ្លូវការផងឆែកឡានអស់ប្រមាណនៅស្ទឹកមិនជិញណាយធ្វើសកម្មភាពច្រើនទីកន្លែងមិនឲ្យពលរដ្ឋចូលវត្តឆ្នាំតែដើម្បីខ្នះខ្នងសម្រាប់កាយើងអត់ធ្មត់មិនធ្វើសកម្មភាពប៉ុន្តែកុំភ្លេចថា2017និង2018បើសកម្មភាពពួកអ្នកឯងរបៀបនេះកម្លាំងប្រវត្តិត្រូវចេញមកក្រាបព្រៀបបើផ្ទុះសង្គ្រាមក៏ឲ្យវាធ្វើបញ្ចុះអត់មានទុកឲ្យមកដុតឡានបំផ្លាញសម្ដាប់ធ្នាប់សាធារណៈទេមិនតន់ទឹកឈ្នះហងបែរជាទៀងទាត់បែរជាបង្កើតហេតុហងបន្តពីនោះគ្រូបាតកម្មហ៊ុនសែនឿចុះទៅហ៊ុនសែនឿចុះទៅបានអាចង្រៃនេះវានិយាយកលៃហេតុការយ៉ាងអិតអៀនខ្មាស់មនុស្សដែលគណៈបកសង្គ្រោះជាតិឬដែលប្រជាជនខ្មែរព្យាយាមរៀបរៀងមិនអោយទៅបោះឆ្នោតនោះមិនមែនខ្មែរនោះទេពួកអស់នឹងសិតតែពួកអាកន្តោបមីកន្តិនទាំងអស់ឈ្មោះវាក៏ប្រាប់ស្រេចទៅហើយដែលជាចង្វាយឪម៉ែរបស់អាចង្រៃខ្វាងដូច្នេះហើយវាថាជាប្រជាជនខ្មែរខ្មែរឪម៉ែវាអីបើវាយួននោះនិយាយខ្មែរមិនច្បាស់ផងម្យ៉ាងទៀតអាចង្រៃនេះវាមិនព្រមនិយាយពីការដែលវាបានបញ្ជូនទៅហ៊ានរាប់ម៉ឺនបាទប្រហែល10,000ផ្លែអ្នកហើយនឹងរត់ក្រោះរត់ពីដែកមកប៉ាត់មហាផ្ទៃដែលកោជបនៅក្នុងនោះព្រមនឹងឲ្យអាប្រមឹកខៀវកញ្ញរិទ្ធទៅប្រកាសលទ្ធផលការបោះឆ្នោតយ៉ាងបន្តីបន្តន់ជំនួសកោជបធ្វើយ៉ាងណាឲ្យតែខាងពួកវាមានសម្លេងលើស50+1ខ្ញុំបាននិយាយជាមួយកឹមសុខាដោយផ្ទាល់នៅក្នុងរដ្ឋសភាខ្ញុំថាមិនខែអាដាមថាឥឡូវអមចុងមាននឹងងួនឲ្យចុងខ្ញុំបានចង្អុលមុខគាត់ពេលនោះអាដាមមុនយកគាត់នៅចុងសំខាន់ហើយដល់បើសិនជាអាដាមសម្រេចធ្វើថ្ងៃនេះគឺជាថ្ងៃបុណ្យខ្មោចហើយអាដាមទេសុំកុំប្រហើតណែឯងមិនតន់ឆ្នះណែឯងទៅប្រកាសនៅសំស្អាតបោះឆ្នោតរួចហើយដឹងហើយលទ្ធផលណែណាប្រមាណណែណាប្រមាណហេតុអីក្រោយការបោះឆ្នោតគេប្រើពាក្យថាវាជាឱកាសល្អបំផុតសម្រាប់ការផ្លាស់ដូរនៅឆ្នាំ2013នេះមានន័យដូចម្តេចទៅសុំកុំភ្លេចហេតុផលរបស់ឯងគឺមិនអាចទប់ទល់បានជាមួយនឹងកម្លាំងដ៏ស្មោះត្រង់របស់រាជរដ្ឋាភិបាលស្របច្បាប់នោះទី
hỏi có bạn khơi nhà anh rốt nơi quên đá nhà anh bàn thua sẽ cả một kiếp chưa lũ nhà anh rốt cho con trai tôi dòng ngọc lẹt luôn sông phòng miên tông cái hơi còn hơi dòng tiêu ca chắc phi con là bầy của quân mình tèm muốn bỏ cho nó nằm còi ca bỏ cho nó បាទសម្ដីអាមេចៅមិនមែនមេដឹកនាំប្រទេសស៊ីវិល័យនោះទេវានិយាយខ្មែរក៏មិនច្បាស់ថាជាខ្មែរភាសាខ្មែរគេថាប្រហឺនមិនមែនប្រហឺនទេអាប្រហឺនហ្នឹងវាភាសាលខោនអលបលយោហើយប្រមានគេប្រមានមិនមែនប្រមាននោះទេម្យ៉ាងទៀតវានិយាយពីអាអេក្វាទ័រស្អីហ្នឹងវាហ្នឹងមិនដឹងវាចង់និយាយពីស្អីអេក្វាទ័រស្អីវា headquarter បាទតើវាចង់និយាយពីស្អីហ្នឹងសង្គ្រោះជាតិគ្នាទៅមានកម្លាំងប្រដាប់អាវុធពីណាមកយកមកតដៃនឹងកងឯកភាពចៅព្រៃរបស់អាហ៊ីងប៊ុនហៀងហ៊ុនម៉ាណែតចាភក្តីឬអាសៅសុខាអីហ្នឹងអរបលកាច់នេះវាចេះតែចោតប្រកាន់គេឲ្យតែផ្ដាសទៅអឡូនៅនាងមានស្ដាប់ជីទីគ្រប់រាប់អានលោកប្អូនត្រឹបអណ្ដែតដែលបានរស័តអណ្ដែតទៅរស់នៅឆ្ងាយពីមាតុភូមិខណៈនេះលោកបានមកលេងស្រុកទោះជាមកមិនតិនពេលបន់ចូលឆ្នាំតែក៏បានមកស្រុកភូមិកំណើតរបស់ខ្លួនខណៈដែលអ្នកស្រុកភៀសច្រើនបានធ្វើចំណាក់ភូមិចំណាក់ឃុំទៅរកការងារធ្វើឯស្រុកសៀមអស្ទើរគ្មានសល់តែក៏នៅសេសសល់ដែរនៅសេសសល់យុវជនជាសិស្សជានិស្សិតដែលនៅមានកាតព្វកិច្ចត្រូវទៅសាលារៀនត្រូវប្រឡងយកសញ្ញាបត្រសញ្ញាឃើញដើម្បីជាកិត្តិយសដល់គ្រួសារផងនិងដើម្បីអនាគតរបស់ពួកគេផងបាទលោកប្អូនបានប្រាប់ខ្ញុំក្នុងសម្បត្តិមកកាន់ខ្ញុំដូចនេះបាទកាលពីដើមសប្តាហ៍នេះលោកសរសេរថាប្អូនបានជួបនឹងកូនខ្មែរយើងម្នាក់ដែលធ្វើការនៅបាងកកការព្រួយបារម្ភរបស់ពួកគេចំពោះគ្រោះថ្នាក់នៃស្រុកទេក៏មិនឆ្ងាយពីយើងទេបាទគេមានដីស្រែតែកំរៃដែលបានពីលក់ស្រូវសងថ្លៃជីមិនគ្រប់ផងដូច្នេះគេក៏ដាក់ដីស្រែជួលដកខ្លួនទៅស៊ីឈ្នួលគេឯក្រុងបាងកកក្នុងករណីនេះបងប្អូនអ្នកស្រែយើងមួយភាគធំក៏ធ្វើដូច្នោះដែរហើយគេបោះសម្ដីទៀតថាមិនគួរអ្វីបណ្ដោយឲ្យបរទេសកាន់ក្តាប់ធនធានទីផ្សារស្រូវអង្ករខ្មែរយ៉ាងដូច្នេះឡើយព្រោះនៅស្រុកខ្មែរយួនជាថៅកែដើរទិញស្រូវចិនក៏ខ្មែរបាទលក់បន្ថោកជីវភាពអ្នកស្រុកស៊ីសុផុនក្រមានពុករលួយមិនជាខុសពីអ្វីដែលបងធ្លាប់មានប្រសាសន៍នោះទេបាទនិយាយពីវត្តមានយួនគឺមិនអត់ឡើយហើយលោកបន្ថែមថាអាខ្វាងភ្នែកកែវវាឈឺដូច្នេះវាទៅដេកពេទ្យនៅសង្ហបុរីឥឡូវវាត្រឡប់មកវិញហើយបាទរីហើយនៅថ្ងៃនេះបងប្រាប់បណ្ដាយក៏សរសេរមកមួយច្បាប់ទៀតសរសេរថាសង្គ្រោះជាតិលេងមួយក្បាច់សះខ្លះឆ្លេះឆ្លាមិនដឹងជាទៅខាងណាមកខាងណីប៉ុន្តែ LDP គឺគណៈបច្ចួងបានជ្រាបចូលទៅក្នុងអារម្មណ៍អ្នកទាំងនោះបងបានសាឡបងកែតម្រង់ក្មេងរបស់ប្អូនម្នាក់នេះជាសិទ្ធិសេរីភាពរបស់ឯងតែគួរកុំប្រកល់ខ្លួនឲ្យទៅជន់ឬបាក់ណាមួយនោះឡើយឯងគឺជាកម្មសិទ្ធិរបស់ខ្មែររបស់ទឹកដីខ្មែរបើមានបងប្អូនខ្មែរលោកគ្រប់គ្រងខាងណាភៀកច្រើនឯងគួរតែនាំគ្នាអែបឲ្យជាប់ជាមួយអស់លោកទាំងនោះគឺប្អូនសំដៅទៅរកសង្គ្រោះជាតិក្មេងៗទាំងនោះមើលឃើញគ្រោះថ្នាក់នៃប្រទេសជាតិបេះបិទនឹងយើងដែរបងឯងគួរយល់ថាបើអ្នកដែលជេរខ្លាំងប៉ះពាល់ខ្លាំងពុំមានគ្រោះថ្នាក់អ្វីដល់ជន់នោះច្បាស់ជាមានរឿងអ្វីមួយហើយដូច្នេះគួរគិតក្មេងនោះនិយាយថាមានសកម្មជនជាប់គុកប្រមាណអ្នកជាប់គុកដែរតាប្អូនក៏និយាយត្រឡប់ទៅវិញថានឹងចុះអ្នកដែលជេរមិនដឹកក៏នៅតែបន្តជេរបានដោយសុវត្ថិភាពមិនឃើញវាជាប់គុក
វាអាចជាការព្យាយាមបំបែកបន្ថយកម្លាំងរបស់គណបក្សសង្គ្រោះជាតិចំណែកឯបកប្រជាជនគេតេទៀងសិស្សឲ្យចូលបកបានប្រហែលជា 30% ប៉ុណ្ណោះហើយបកមួយនេះកំពុងតែភ័យឆ្លេឆ្លាដល់ទីនេះលោកប្អូនក៏កត់សម្គាល់ផងដែរថាសិភៅយាយទៀងមានលក់នៅ LDP ដែរតែលក់ស្ងាត់ស្ងាត់បាទអរគុណលោកប្អូនដែលខំនិយាយប្រាប់មកនេះរឿងគណៈបកនយោបាយដែលចេញមកប្រងព្រឹត្តបងប្អូនខ្មែរដែលមានសុភនិច្ឆ័យមិនគួរមើលរំលងឬក៏មើលមិនឃើញថាបកណាល្អបកណាអាក្រក់ដែលថាល្អគឺជាបករបស់ជាតិខ្មែរធ្វើការបម្រើជាតិនិងប្រជាពលរដ្ឋខ្មែរដែលថាមានល្អគឺឃើញតែប្រយោជន៍គណៈបកបកពួកគ្រួសារហើយដែលចង្រៃជាងគេហ្នឹងគឺជាបកដែលបម្រើឲ្យយួនបកដែលយួនវាបង្កើតសម្រាប់បម្រើផលប្រយោជន៍យួនដូចជាគណៈបកប្រជាជនកម្ពុជានេះជាដើមអាចង្រៃហ៊ុនសែនយើងមិនបាច់ទៅសង្ស័យវាទៀតទេព្រោះខ្លួនវាហើយនឹងពូជពងរបស់វាបម្រើយួនមកយ៉ាងចេញមុខចេញមាត់ទៅហើយវាជាមនុស្សក្បត់ជាតិជាអាយ៉ងយួនហើយវាក៏ប្រកាសប្រាប់គេឯងយ៉ាងអិតលេលៀមទៅហើយទៀតថាវាគឺជាអាយ៉ងយួនខ្ញុំសុំនិយាយដោយត្រង់ព្រោះថាចង់ឲ្យនិយាយត្រង់ទៅត្រង់មកបើត្រង់ទៅត្រង់មកយើងត្រូវនិយាយត្រង់ហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង 100,000 នាក់ខ្ញុំអាយ៉ងវៀតណាមបាក់ផ្សេងផ្សេងទៀតដូចជាអំណាចប្រជាពលរដ្ឋរបស់សួនសេរីរដ្ឋា LDP របស់ខឹមវាសនាលៈដែលហ៊ានជេររិះគន់ហ៊ុនសែន CPP ដោយមិនត្រូវពួកគណៈបកយួនបង្កើតវាចាប់ដាក់គុកនៅពេលដែលអ្នកដតីដែលហ៊ានតែនិយាយប៉ះពាល់ពួកវាបន្តិចបើមិនត្រូវបាញ់សម្លាប់ដោយលោកបណ្ឌិតកែមលីទេក៏ត្រូវពួកវាចាប់ដាក់គុកមានមន្ត្រីសិទ្ធិមនុស្សនិងអ្នកនយោបាយសង្គ្រោះជាតិមួយចំនួនជាឧទាហរណ៍ស្រាប់បាទតែបែបនេះវាច្បាស់ហួសពីច្បាស់ណាស់ទៅហើយមានស្អីនៅពីក្រោយបាក់ទាំងអស់នោះបាទគឺជាបាក់របស់ពួកវាបាទវាបង្កើតឡើងដើម្បីឲ្យមកបំបែកកម្លាំងគណបកប្រឆាំងអាខ្វាងវាឲ្យពួកមេមេគណបករលូតទាំងអស់នេះជេរវាស្រេចតែនឹងចិត្តវាសុំតែម្យ៉ាងទេកុំហៅវាថាអាខ្វាក់ឬក៏អាកញ្ចេះយួនមែនទែនវាមិនគួរខឹងនឹងរឿងនេះសោះព្រោះវាខ្វាក់មែនហើយវាក៏កញ្ចេះយួនវាក្បត់ជាតិវាដេរិឆានមែនមានខុសត្រង់ណាដែលគេថានោះអរលោកនាងមានស្ដាប់ជាទីគោរពប្រាប់បានពីនេះពីថ្ងៃនេះសូមអេវ៉ាងតែប៉ុណ្ណេះចុះខ្ញុំក៏នៅតែហៀសំបោរព្រោះនៅក្នុងបន្ទប់ក៏ត្រជាក់ចេញទៅក្រៅក៏ក្តៅជាកោះគ្នាវិខ្លាំងពេកបាទក្រៅមែនទេនៅស្រុកនៅស្រុកខាងយើងនេះព្រោះតែរឿងព្រៃឈើខ្ញុំគិតថាអញ្ចឹងបើយើងមានព្រៃมันបានសេចក្តីថាมันមានទឹកចំនួននោះទេតែវាមិនចំនួនខ្លាំងញឹកញយដោយសពថ្ងៃហើយក៏មិនមែនក្តៅស្ទើរប្រេះបែងក្បាលដោយសពថ្ងៃបាទសូមជម្រាប